អរុណសួស្តីជំរាបសួរអស់លោកអ្នកនាងកញ្ញាមីមីជាតាអ្នកស្ដាប់កម្មវិធីកបិតមន្តេខ្មាំងជាទីគោរពនេះជានេតិកបិតមន្តេខ្មាំងសូមជូនការចាប់អារម្មណ៍ទៅនឹងព្រឹត្តិការណ៍អន្តរជាតិបាទត្រឡប់មកវិញហើយក្រោយពេលចុងសប្តាហ៍ហើយសប្តាហ៍កន្លងទៅនេះរឿងខ្លាំងខ្លាដែលគួរឲ្យព្រួយបារម្ភនោះគឺរឿងនៅមជ្ឈមបូព៌ារវាងអាមេរិកនិងប្រទេសអ៊ីរ៉ង់ដោយបានសំណេរណែលោកឆែមកសលណាដែលធ្វើការចាប់អារម្មណ៍ដែលអ៊ំសូមអានជូនឆែមកសលបាននិយាយថាជំរាបសួរអ៊ំសុខសប្បាយជាទេខ្ញុំចង់បានយោបល់យោអមខ្លះៗក្នុងរឿងអ៊ីរ៉ង់និងអាមេរិកប្រហែលថ្ងៃចុងក្រោយនេះហាក់ដូចជាក្តៅខ្លាំងណាស់តើសង្គ្រាមអាមេរិកកើតឡើងដែរឬទេអមបើតាមខ្ញុំចាំលោកអមធ្លាប់និយាយថាកូរ៉េខាងជើងមិនសូវព្រួយបារម្ភណាស់ណាទេអ្វីដែលព្រួយបារម្ភគឺអ៊ីរ៉ង់តើអ៊ីរ៉ង់ពិតជាហ៊ានវាយអាមេរិកមែនដែរឬទេសូមឲ្យអមសុខហើយសប្បាយផងបាទណែរឿងនេះដោយអមបានជម្រាបហើយសំណួរនឹងវាចំថ្ងៃនឹងដែលអមចង់និយាយដែរនឹងពីព្រោះប្រហែលថ្ងៃនេះអាមេរិកបានបញ្ជូនកងទ័ពនាវាចម្បាំងពីរក្រុមនោះណែមិនដែលបញ្ជូននេះដល់អញ្ចឹងទេហើយបានបន្លឺឲ្យដឹងថាឆ្លើយតបទៅនឹងការគម្រាមកំហែងរបស់ប្រទេសអ៊ីរ៉ង់នឹងវាយប្រហារមកលើកងទ័ពអាមេរិកសូមជម្រាបថាអ៊ីរ៉ង់អត់មានលទ្ធភាពមកវាយអាមេរិកដល់ប្រទេសអាមេរិកទេក៏ប៉ុន្តែប្រហែលឆ្នាំកន្លងទៅនេះចាប់តាំងពីឆ្នាំ1980ក្រោយពេលបដិវត្តសាសនានៅប្រទេសអ៊ីរ៉ង់ហើយក៏ក្លាយទៅជាសាធារណរដ្ឋអ៊ីស្លាមនិយមនឹងអ៊ីរ៉ង់ខំប្រឹងអភិវឌ្ឍកំជ្រួចឆ្លងទ្វីបហើយតែងតែហែក្បួនព្យុហយាត្រាកងទ័ពប៉រ៉េដែលគេហៅថាកងទ័ពឆ្មាំបដិវត្តសាសនាឆ្មាំបដិវត្តរបស់ប្រទេសអ៊ីរ៉ង់នឹងតាំងក្រោយពេលបដិវត្តណែទៅជាអ៊ីស្លាមសាធារណរដ្ឋនៃអ៊ីស្លាមធិបតេយ្យនឹងគេតែងតែបង្ហាញនៅកំជ្រួចឆ្លងទ្វីបនឹងឯងជានិច្ចសម្ពេលជាមួយគ្នានឹងអ៊ីរ៉ង់ក៏បានសង់នៅរោងចក្រចម្រាញ់រោងចក្រណែបង្កើតអគ្គិសនីដែលដើរដោយធម្មពលបរមាណូនៅក្នុងប្រទេសនានាទាំងអស់ដែលអត់មានមហិច្ឆតាដែលគ្មានដែលគ្មានការគម្រាមកំហែងទៅលើប្រទេសផ្សេងៗទៀតនឹងឯងធម្មតាគេចង់បង្កើតធម្មពលបរមាណូគេធ្វើអាហ្នឹងវាអត់អាណាទៅសូវជាក្បាលទេបងប្អូនក៏ប៉ុន្តែអមូលហេតុដែលអ៊ីរ៉ង់នឹងគេជាក្បាលពីព្រោះអ៊ីរ៉ង់ព្យាយាមហើយបាននិយាយមិនមែនត្រឹមតែព្យាយាមទេហើយនិយាយយ៉ាងហឺហាយ៉ាងកើហឺហឺប្រហើនកើហឺហឺមានមោទនភាពកើហឺហឺប្រហើនកោងកាចថានឹងណែថានឹងណែបំបត្តិប្រទេសអ៊ីស្រាអែលពីភពផែនដីនេះប្រធានាធិបតីអ៊ីរ៉ង់ថាមកនិយាយមិនមែនអ្នកកបិចបុកទេបងប្អូនហើយគេតែងតែហៅថាអាមេរិកនឹងគឺជាមេបិសាចគឺជាមេមៀបិសាចគេហៅថា The Great Satan សាតាំង
គឺមហាសតាំងសតាំងសតាំងដែលអ៊ំនិយាយថាបកប្រែនឹងខុសនឹងគឺទេសំទោឲ្យអ៊ំមានថាចឹងសតាំងសតាំងអត់មានន័យអីចំពោះខ្មែរយើងទេក៏ប៉ុន្តែវាបិសាចវាមានន័យពិតប្រកបចំពោះភាសាខ្មែរយើងណាជំនាន់នឹងឯងគេប្រែទៅតាមភាសាអឺរ៉ុបមានគេតែងតែហៅនៅអាមេរិកថាជាមានសតាំងមានសតាំងអីចឹងហើយអ៊ីរ៉ង់អត់មានលទ្ធភាពមកវាយអាមេរិកមែនប៉ុន្តែកំជួយឆ្លងទ្វីបធ្វើឲ្យអភិវឌ្ឍជានិច្ចឲ្យចម្រាញ់គេហៅថាចម្រាញ់យូរ៉ាញៀមនឹងឯងដើម្បីគេដឹងថាចម្រាញ់យូរ៉ាញៀមគឺជាសារធាតុដែលគេចម្រាញ់ឲ្យបានបានដូចថាបានលំអិតល្អគ្រប់គ្រាន់ហើយនឹងអានឹងគឺជាសារធាតុដើមដ៏សំខាន់ដែលធ្វើទៅជាអាវុធបរិមាណូរួមសំនឹងការអភិវឌ្ឍនៃកំជ្រួចឆ្លងទ្វីបហើយនឹងមហិច្ឆតាសាងអាវុធបរិមាណូបងប្អូនឃើញស្រាប់ហើយគោលបំណងរបស់អ៊ីរ៉ង់ដែលជាអតីតចក្រភពមួយដ៏ល្បីល្បាញធំធេងនៅក្នុងតំបន់នឹងដែលនឹងឯងគេនឹងខ្លាយទៅថ្ងៃណាមួយជាអ្នកដែលអញ្ចឹងនៅពេលជាមួយគ្នានឹងអាមេរិកត្រូវតែប្រើមធ្យោបាយយ៉ាងណាដើម្បីទប់ស្កាត់មហិច្ឆតារបស់អ៊ីរ៉ង់ពីព្រោះអ្នកឯងនឹងនិយាយហើយនិយាយទៀតនឹងបំផ្លាញអាមេរិកនោះឃើញទេដល់ចឹងទៅអានឹងវាមាននៅពេលជាមួយគ្នានឹងប្រទេសអ៊ីរ៉ង់ក្រោយពេលនៃបដិវត្តសាសនានៅឆ្នាំ1980ហើយនឹងប្រទេសអ៊ីរ៉ង់កងទ័ពរបស់អ៊ីរ៉ង់ដែលនៅត្រើយខាងជើងនៃឈូងសមុទ្រប៉ែកប្រទេសសាអូឌីនៅប៉ែកខាងត្បូងនៃឈូងសមុទ្រប៉ែកប្រទេសសាអូឌីនិងក្រុមនៃគេហៅថា UAE ពពួកនៃអូម៉ានអីហ្នឹងគឺនៅខាងត្បូងនៃឈូងសមុទ្រប៉ែកហុយអាឈូងសមុទ្រប៉ែកហ្នឹងឯងវាសំខាន់ខ្លាំងខ្លាណាស់កាលពីចំនួន50ឆ្នាំមុនហ្នឹងអាឈូងសមុទ្រប៉ែកហ្នឹងសំខាន់ខ្លាំងណាស់ណាពីព្រោះគឺអាប្រេកអ៊ីនធឺណិតទាំងអស់នៅតំបន់នឹងឯងនឹងត្រូវឆ្លងកាត់តាមឈូងសមុទ្រប៉ែកនឹងឯង 40% នៃប្រេងឥន្ធនៈដែលពិភពលោកប្រើហើយអាឈូងសមុទ្រប៉ែកនឹងនៅខាងវាចេះទៀតវាមកដល់អាចុងវានឹងគេហៅថាឆកណែហូមូតឆកហូមូតនឹងឯងគេហៅថា the street of hormut នឹងឯងវារួមតូចរួមតូចទៅអ៊ីរ៉ង់ដែលក្រោយពេលអ៊ីរ៉ង់មែនក្រោយពេលអ៊ីរ៉ង់ដែលកាលពីមុនហ្នឹងគឺអាមេរិកជាអ្នកអភិវឌ្ឍអ៊ីរ៉ង់ទៅដល់អ៊ីរ៉ង់ដែលបដិវត្តសាសនាណាអាមេរិកជាអ្នកបដិវត្តអ៊ីរ៉ង់កងទ័ពអ៊ីរ៉ង់នៅក្រោមរដ្ឋាភិបាលដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកនៅឆ្នាំ1953ទៅដល់ឆ្នាំ80ហ្នឹងគឺជាកងទ័ពដែលថែរក្សាសវត្ថិភាពច្រកហូមូតនឹងឯងដើម្បីឲ្យកងនាវាដឹកប្រេងឥន្ធនៈទាំងឡាយទៅពាសពេញពិភពលោកដល់ទៅ 40% ដែលពិភពលោកប្រើប្រាស់នឹងដែលចំនួនដែលចេញពីកន្លែងហ្នឹងណាគឺវាសំខាន់ណាកងទ័ពអ៊ីរ៉ង់កាលពីដើមហ្នឹងគឺជាអ្នកការពារច្រកហូមូតនឹងឲ្យសវត្ថិភាពអាប្រទេសណាពេលវាកោណាចង់ធ្វើសកម្មភាពអីហ្នឹងឲ្យបានកងទ័ពអ៊ីរ៉ង់ហ្នឹងជាអ្នកចាត់ចែងហ្នឹងហូចអាមេរិកអត់សូវបាច់ដវល់ខ្លាំងហ្នឹងទេពីព្រោះគេបានវឹកវើកងទ័ពរបស់អ៊ីរ៉ង់ហ្នឹងដល់កម្រិតមួយដែលខ្លាំងក្លាអញ្ចឹងកាលនោះឯងបងប្អូនឃើញទេគេហៅថាធរកម្មផលហើយនឹងណែធរដែលមិនទៀងទាត់នឹងឯងគឺជាធរដែលទៀងទាត់បំផុតពីព្រោះវាមិនទៀងទាត់ឥឡូវនេះប្រទេសអ៊ីរ៉ង់ដែលក្រោយពេលបដិវត្តសាសនាអ៊ីស្លាមធិបតីនឹងហើយនឹងក៏ខ្លាយទៅជារដ្ឋដែលគុំគួនហើយធ្វើនយោបាយ
đam bay tranh cha à break chiến địch hay bờ ai sầm lấp bán kề nằng sầm lấp phơi nhiều bài phê vẽ cam chia tra đầu lừa lộ chuyện này ấy đam bay bấm bạc à break mua là hết thông mệnh tên rồi bảo bảo tệ rằng nâng cứ đam bay bấm plan Israel ở bán bờ bấm plan Israel bán bảo tệ rằng nâng khai tâu chuyện này để căn tung chơi nòm mục nẹ đất sân à, nẹ đất nòm sát sân à Islam, trò lắp tàu chìa cả cực cồn rồi bỏ sát sân à Islam, rồi bỏ nè cài xe nâng ấy, miên ở tiệm bồn làng vinh nâu lờ lộn dưỡng nè. Ở đôi sắp thằng ấy cứ bộ bộ Sunni, bộ bộ Sao Đi nâng ấy chìa nẹ đè nòm mục nông rường căn sát sân à Islam. Cái đấy, mấy chúng ta Islam, mấy chúng ta Iran nó cứ chẳng đàm bây xâm lạp Israel thôi. Đàm bây xâm lạp Israel ở bán về toàn ta xâm lạp Amê Khlong đàl ca bia Israel lắm ạ. Nè, lời hẳn nhé, bán bảo bọn khơi xả bay về miền cụm nông tọc luôn phong hay là rừng ni phong nó cứ chứa rừng thông ná. Đàl Iran trâu thường chẳng mấy chúng ta nó viên chẳng. Túc ở nâng môi ảnh lửa sẵn, ông trả lập một giây bị cầu rê, bị bố. Hạt ấy bằng chìa. Bởi màn bị chân âm đi dân khơi thật cầu rê, cái đồn cái đàn chiến kế hơi ôm tay tên dây thà. Ông bắt bùi bà răm thế cầu rê, bùi bà răm Iran. Iran khơi sát chân à, bị chân âm thế nà, đưa thà. Nè, cho nên Obama cái đó hiểu rằng nâng ảnh miền ấy để có vấn thế. Hạt ấy có ôm thà Iran nâng khô sát chiến kế thờ mình. Mạch của mình thật có rế, hãy đấy có ông hiên thật có rế, mình chỉ, mình sâu bụi bà rạm thế. Vì bố, tiếng bi nâng ấy, miên mấy chúng ta xâm lập ảm rách đồ chí nế, bấm plan ảm rách đồ chí nế, có bọn ta vắp bà thoa nâng chùm nưa này ca cực cồn ớt đồ chí nế. Ớt đồ chí nế đấy, hiểu nế? Vì bố thật, có rế kháng chướng, ắt miền này ai tiệt tê khnông rương mđo kom chia kom ni no ta pật na ắt miền này ai tiệt tê ko pân ta krua sa đal kan amnaich robos Korea khang chueng krua sa robos Kim đal tang pi chi ta mo au hai mo chau nang aing kư chia krua sa đal khosna bok prah chit Korea tang mul mok 70 chnam hai cứ chỉ cửa xa để bọc bạc cổ rê đang mùl bọc chất sập cho nàm hai kể tạ tay sạch rương thà nè bày đá rồi bọc cổ rê nâng ánh cứ nè kim ưl sung nâng ánh cứ chỉ bụi bông à tì tếp cát nâu phnom hêm mà biên rư phnom bạc sô mai nâu cổ rê kháng chương. Xong chuyện nghiệp thật có rẻ hàng chướng, thì chạy nó bảo bọn thuyết, ốp bật thuyết có rẻ thằng bốn, thì chạy khá nó là bây chuyện kê bọt nó lơ lộn, thì chạy rằng là hai có rẻ hàng chướng nó rất là chạy được tiết, hay chuyện bị xe nó lơ phân nôm, nè, có bố hồng án, ông lấy thay nó vào đây hàng chướng, nâng ánh, cả lại nâng ánh, vì tế phim là ồ, mẹ nội phân nôm, nâng cứ chẳng mẹ, cứ thả đôi thàn xuống, nâng bây giờ, bởi dễ bị rương nè, ta có. Mình đâu ăn bàn đề, cái bàn đề, cái thơ sạch ở rừng thờ, cầm bờ sung kia nâng, cái cát nó có lại nâng anh. Miền, miền bằng mùi đôi tức ảm rật, rồi bỏ nè, nông bạc xa mai, bây hèm biên, nông cây lá hay chăng, hư khư chăng, nó cái thả cát bí năng. Hay là cái tục ở nước ai nạ sọc nước kia cho cha mà rám bỏ phẻ luôn kia đó bậc cố nước cứ chuyện bậc cố đã mình mến miên mai âu nâu than này thế cứ chuyện bậc cố bị than lơ mốc đã mốc sọc sọc cổ rề đằng bú hồi việc xôi nước à chạc bọt như giống à mê đích nước việc bê dọc cổ rề mà chỉ hiên thằng bố bạc tàu hát được chứ hỏi à chào xa màn chắc bọn này dùm ảm rách nhưng vì trong dọc tức đây của rê dương kháng chương nâng thiết sắp tháng ngày nè. Vì dọc ảm rách kháng bốn thôi chỉ tiết sẽ co bảo vệ ai. Ấy lâu nếu vì trong ta khá na dương
ta cá na dương lộ bốt na cứ vì dốc dương từ ốc nến thôi chỉ có tiền sạc bảo vì ai à chạm quan vô mà mấy cang nữa à rõ na à đang à rõ na cái chuyện chấm riêng nâng tăng bị chân nam mỗi phần bổn buồn rồi sai sập rạm chế bị sai phần bổn buồn rồi hạ sập nấu sừng kềm cơ rèn cái chuyện à đang ai đó hột màu hồi nãy sốc cái chưa thành chấm bảo bổn được chưa thành chấm đòn chấm tấu kịp ai tàu lơ thả cái trâu cà pia smart smart cà pia đô bẹ ly chỉ vất đầm bay chít được bao kế hơi nâng cà pia để trò cô để đầm na để crong riêng ẩm na ta pi bờ thiên nhiệt thập đầy cầm sông nâng hay hay nè ông lấy chấm miếng nè mà bồn cầm ở xuống chấm mất là tầm khăn rồi bắt tầm lại xe nội dương nè cầm ở xuống bàn sang nè vị miền bàn dương hào thảo vén rồi tiết phong tạm phân bàn sang vén mùi nâu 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 bốc chân nè nâu nâu bốc bằng mùi là cái lại tiết phiếp đó ở cha nâu nè phiông giang nâng nè cứ bậc sang à nâng ấy bậc cột chun sầm đá chè nụ tầm đòn nè đá chè nụ tầm riêng tàu cơ rê càng chứng cứ có miền cái lại trầm trâu tàu sọc chân có miền cái lại nè cái lại nè trầm trâu cứ thả sầm rập tại bà ông chân là mà nè à nâng nè cơ rê càng chứng ok có bản thể ấy lâu nì cơ rê càng chứng cái đăng khuôn thả chanh cơ rê càng chương chứ ngài ná. Hỡi cái đăng khuôn thà ta hiên pa àm rách mình mến rương chanh rương chứ nạ tế. Ta hiên bằng co rương pa àm rách cứ trò cô kim đặc nôm cơ rê càng chương nâng nâng trâu rô lốt rô liê ó. Hỡi cơ rê tàng mũ nâng trâu bàn rụp rùm vinh khai tâu chìa bà tế cơ rê đà cực cớng tàu đó cơ rê càng tàu bộ. Cua xa rồi bỏ kim tiền bù nướng, bỏ hai chia miên sự vật tiếp hiệp, chỉ vật bạc luôn thế bảo bồn bị bồ tháp. Còn tốt, ảm rích bà sân chỉ thua sinh kriếm, kê mẹn đâm bay sầm lạp. Mình nước đàn mẹn thì hiến cả thua, kê mình thua thế, kê nâng chạp tốt. Có bánh tài, bộ phụ riêng bà chi đài cổ rê khám trường đài trâu bàn mê đặc nòm nâng ấy bọc bạc một chất sập chân nằm hơi bày tầm nò hơi nâng hơi nâng ca rôn tục vệ tử niệp xem xem ca chi chôn ca cắp xâm lắp mà nữ đời khi miên ca chùm rung chùm nè trâm trâu bà vệ xem xem đài bằng biên sức mà nữ tiền lại thơ ai bà chi riêng đài vệ tử niệp cro lùm ba tàu dạ hơi ớt bài cả hai chất tử tiết nô chân nằm bòn bù rồi cao pi cao bay cao buồn nâng ấy nè xâm bàm nè ngọp ọt nè ngọp ọt liền nè nâng bà bồn đòi xa tè rồi bàm nâng đòi chẳng ta cá ná kê rùm đọc bán nà mình nư nâng canh chọp canh bù thao canh chọp canh bù thao canh đồng bóng đờ tàu tàm cặp xâm lạp bộ nâng ấy đôi bề đài Pol Pot bàn nè bà tòa tàu nâng nè nè sọc môi chùm nuôn nâng cứ thà kì cắp à con chú lộp mẹ có hôm đã kì sọc nâng tè mẹ đọng. Cơ nhé bà bồn. Rồi bà đài xà hào chân tênh tè chú lòi tọp đòi chân bì bố ní chìa đầm nà đà tàu rồi bà riêng. Ok. Cô rách hàng chân đăng khuôn chân mẹ đặc nói mẹ nè, đăng luôn chẳng. Có bản thả hẹn ấy có cái hàng chương hạ đôi chữ thơ nâu ẩm bơ nè chẳng vầy cái này nâng. Mình mẹn vầy cái này đi, bà bồn. Ất mẹn vầy cái này đi. Có rế hàng chương đăng luôn chấp bác nó thầm mình ai tục cho môi nâng còn tòm ảm rịch bàn tên đầu bền ní. Đòi xa ta đăng chấp bác tiết thả bờ sân chia cổ rê kháng chương hiên vay ảm rích tàu sổ cổ rê kháng chương viên chấp hai con tọp chân ắt miên mộc chuôi nà anh đôi môn tiệt thề. Khi khóc nè nâng tiệt thế bà bồn. Nâu chùm non cổ rê
สังเครียมกอร์เรมาปอนผมบูนรอยฮาสับเต้ามาปอนผมบูนรอยฮาสับใบกองตัวกอร์เรได้ยกได้ไว้โจลมอกกอร์เรหันตบงโดยขมิ้นประกาศนังไอ้บานยกกอร์เรหันบงอ๋อต่อให้โนซาลตะไรปูสานมวยนังไอ้กองทัพอเมริกันก็ไว้แล้วแต่วิ่งก็สัมปันจะมัดในอันตรายจิตนั่งเองก็บานไว้แล้วแต่วิ่งให้มีทัพในดักแหลมคาร์เตอร์ในจึงคลังไว้สังเกตมโนกในปีนั่งเองตามมันบานเองลุกเตรียมเตี้ยไว้เต้าโยกเขาได้จึงวิ่งจังอ้อแต่มาดองระบบล้างเก็บใบบานจังแมนก็ปันแต่แฮดเอกกรุษณะให้อเมริกาเดาทายวิ่งขาดบังออสันทึกได้นั้นโดยสาแต่กองตอบจันรับเลียนเนี่ยไปจูนหมอกคือถ้าอ้อยหมอกใบอ้อยหมอกงวบนั่นนึงแต่รางปีโป้อางวบชีวิตระบบในเรียระบบโป้หนังเองวีอัดปัญหาได้เวทเฟิร์นจังหอยนกเปนัวเองจันมีนหมดนะเพียบคลังนะจันตบหนึ่งชนะในเชียงไก่เชียพองดังนั้นจันกระถากองต่อประบักล้วนนั่นคือขมิ้นนะอาจปะปอลบานเตอเมริกมันอาจปราอาวุธปะมานโนบานเตปีโปรวีเจริญได้ปะตังกิจมหาอำนาจหนึ่งปะตังกิจขี้ขางนกจันกองต่อจันมันหนึ่งประมาณเลียนให้หนึ่งในกองตัวรัสเซียอัดโจลหมกเตะกับปันแต่กองกัสชาวรัสเซียนั่งโจลมาช่วยบ้านแสดงถากหางนอกนั่งไอ้ทมทมปีหนึ่งไอ้หนึ่งโจลหมกสังเกตหนึ่งจองจังเต้าอเมริกาสกจัดพร้อมให้ให้แก่เขาถ้าชกบังคีนู่บันตรวจสายเสมาปรุมแดนสับไงนี่เต้าโอเคអ្នកដឹកនាំកូរ៉េខាងជើងដឹងច្បាស់ថាឥឡូវនេះអត់ប្រាបានទេក៏ប៉ុន្តែហេតុអីក៏ធ្វើជាងាយជាងអញ្ចឹងគឺធ្វើដើម្បីយកទៅដាក់នៅគឺជាយុទ្ធសាស្ត្រនយោបាយដើម្បីដាក់នៅតុកនយោបាយនៅតុកចរចានយោបាយជាមួយនឹងអាមេរិករបៀបណាអីណាគេតែងតែធ្វើអញ្ចឹងជានិច្ចគេតែងតែធ្វើឲ្យឃើញថាអញមិនអន់ទេណាអញមើលជាកូនអញដូចឆ្កែគេក៏ហឹមឆ្កែគេក៏ហឹមឯគេហាមាត់ចឹងណាគេហាថ្មិញបង្ហាញថ្មិញដើម្បីគេត្រូវបង្ហាញថាអញ្ចឹងបងប្អូនតែពួកនឹងដឹងគឺអត់ហ៊ានធ្វើទេនឹងនិយាយពីសង្គ្រាមលោកីរបស់កុម្មុយនីស្តជាក់ស្ដែងមែនតែនហើយកូរ៉េខាងជើងស្ទើរតែឯកោសពថ្ងៃនេះតាមពិតស្ទើរតែឯកោពោចាអានឹងអត់ដូចគ្នាគឺខុសគ្នាស្រឡះពីប្រទេសអ៊ីរ៉ង់បងប្អូនដល់ចឹងយើងត្រូវដឹងអំពីថាហេតុអីក៏អ៊ីរ៉ង់នឹងស្អប់អ៊ីស្រាអែលឬស្អប់អាមេរិកនឹងវាអត់មានពាក់ព័ន្ធនឹងរឿងនឹងសោះបងប្អូនវាអត់មានពាក់ព័ន្ធនឹងរឿងណែស្អប់អ៊ីស្រាអែលសោះបើថាស្អប់នឹងអាមេរិកនឹងគឺដោយសារតែអាមេរិកបានធ្វើរដ្ឋប្រហារបានជ្រុំជ្រែងឲ្យគេធ្វើរដ្ឋប្រហារទៅនឹងរដ្ឋាភិបាលឆ្វេងនិយមរបស់ប្រទេសអ៊ីរ៉ង់ដែលមាននិន្នាការទៅខាងកុម្មុយនីស្តទៅខាងរុស្ស៊ីហើយបានធ្វើនយោបាយជាតិទុបនីយកម្មរឹបអូសក្រុមហ៊ុននិងរោងចក្រប្រេងឥន្ធនៈដែលអាមេរិកហើយនឹងចក្រភពអង់គ្លេសនឹងបានចេញទុនទៅជីកនៅប្រទេសអ៊ីរ៉ង់ដែលក្រលហេមលហាមនៅដើមនៅដើមសតវត្សទី20ហ្នឹងគឺ1900ផ្សាយហ្នឹងមុនសង្គ្រាមលោកទី2ហ្នឹងឯងបានចេញជាប្រេងជាអីចឹងទៅគេចំណេញវាច្រើននៅតាមដល់ចឹងណាអានយោបាយនៃសង្គមនិយមនៃជាតិទុបនីយកម្មនៅគ្រប់កន្លែងហ្នឹងតែងតែតកាលឡើងវាបំផ្លាញចឹងឲ្យដល់ចឹងទៅគេក៏បានធ្វើនយោបាយនៃរដ្ឋប្រហារទៅរដ្ឋាភិបាលដែលជាប់ឆ្នោតដោយប្រជាធិបតេយ្យកាលនោះឯងវាកើតឡើងចឹងមែនហេតុការណ៍ហ្នឹង
បានបណ្ដាលឲ្យគេតែងតាំងស្ដេចសតាំងពីនឹងស្ដេចសគ្រប់គ្រងហើយជាសម្ព័ន្ធមិត្តដ៏សំខាន់ហើយផ្លាស់ប្ដូរវប្បធម៌ប្រទេសអ៊ីរ៉ង់នឹងគឺថាដូចគ្នាចំនួនយើងចំនួនស៊ិនស៊ីសមុទ្ររស់សេរីសទ្ធាណែចំនួនស៊ិនស៊ីសមុទ្ររស់សេរីសទ្ធាហើយនឹងណែស្អីណែគង់សំអឿនណែស្អីគង់ស្អីណែតួកូនខ្មែរយើងណាគឺអញ្ចឹងបាទបងណែប្រទេសអ៊ីរ៉ង់ស្អីស្អីហ្នឹងគឺថាស្លៀកអាមីនីខោចខោចអីណាហ្នឹងគឺថាដូចគ្នាអាចចំនួនទស្សវត្ស60នៅស្រុកយើងឲ្យដូចគ្នាអញ្ចឹងចំណានសង្គមនិយមយើងគឺដូចគ្នាសត្វសាស្ត្របងប្អូនហើយគេកែប្រែស្អីអត់មានពាក់ក្បាលជួតក្បាលចងក្បាលបិទក្បាលបិទមុខណែឆែកអត់មានទេអត់មានទេគឺបិទអាហ្នឹងហូចគេស្លៀកគ្រប់ពណ៌គ្រប់អីគេម៉ូតគេសម័យជាមួយនឹងអឺរ៉ុបជាមួយនឹងអាមេរិកអីពេញទីអញ្ចឹងហើយអាការគ្រប់គ្រងនឹងឯងវាជាការគ្រប់គ្រងគេហៅថា infidel គឺជាការគ្រប់គ្រងដែលប្រមាថទៅនឹងសាសនាប្រមាថទៅនឹងសាសនាអ៊ីស្លាមដល់កំពូលចំពោះពពួកដែលសាសនានិយមចំពោះពពួកដែលកំពីនិយមសាសនានិយមរបស់អ៊ីស្លាមដែលកាលនោះឯងមានអាយ៉ាតូឡាខូមេនីនឹងឯងគាត់ទោះនឹងរដ្ឋាភិបាលនឹងរហូតរដ្ឋាភិបាលនឹងក៏បានឃុំគាត់ខ្លះអីខ្លះចង់ទៅទីផុតគាត់ចេញពីស្រុកនោះទៅគាត់ក៏ធ្វើបដិវត្តទៅឃើញទេវាមានគំនុំអាមេរិកនៅត្រង់ហ្នឹងហូចមិនមែនគំរំធម្មតាមិនមែនគំនុំធម្មតាទេគឺជាមនោគមវិជ្ជាសាសនាមែនតែនការដែលគេខឹងអាមេរិកនឹងឯងគឺជារឿងសាសនាគឺជាមនោគមវិជ្ជាដែលគេបំរើតាមគម្ពីរកូរ៉ានដែលគេជឿថាគេដែលជាអ្នកគោរពប្រតិបត្តិដល់ព្រះអាឡានឹងឯងគេត្រូវគេមាននីតិមានកាតព្វកិច្ចត្រូវធ្វើអានីតិហ្នឹងដើម្បីព្រះហើយគេនឹងបានឡើងឋានសួគ៌ពេញបរិបូរណ៍មែនទែននេះជារឿងដែលសង្គ្រាមសាសនាទោះបីជាសង្គ្រាមទៅនឹងអាមេរិកនឹងមិនមែនជាសង្គ្រាមសាសនាមិនមែនសុទ្ធសាធជាសង្គ្រាមសាសនាទេក៏ប៉ុន្តែរបៀបប្រើប្រាស់ជីវិតនៃលោកខាងលិចនឹងគឺទាស់អានឹងដាច់ខាតចឹងតែម្ដងទាស់នឹងគេនឹងដាច់ខាតចឹងម្ដងហើយអ៊ីស្រាអែលនឹងគឺទាស់អ៊ីស្រាអែលនឹងក៏ជាប្រទេសដែលប្រជាធិបតេយ្យសេរីណែពេញទីណែស្លៀកមីនីអីណាចឹងអីពេញទីចឹងក៏ប៉ុន្តែអ៊ីស្រាអែលគឺដោយសារតែអ៊ីស្រាអែលនឹងគឺជានុយពីព្រោះអ៊ីស្រាអែលជាប្រទេសដែលចំពោះភ្នែករបស់ពួកនឹងឯងវានៅនឹងនៅកណ្ដាលទើសភ្នែកទើសចំបោះរបស់ពពួកអារ៉ាប់ទាំងអស់តែម្ដងដែលអារ៉ាប់គេទៅគោរពមុខទាំងអស់ប៉ុន្តែអ៊ីស្រាអែលវាបាត់មុខឃើញទេដល់អញ្ចឹងទៅវាទៅនៅនឹងទាំងអស់ហេតុដូច្នេះហើយពពួកអារ៉ាប់ព្យាយាមសូមជម្រាបថាអ៊ីរ៉ង់មិនមែនអារ៉ាប់ទេអ៊ីរ៉ង់គេហៅថាពែក Persian ណាជាពុជពងមួយផ្សេងក៏ប៉ុន្តែគេសាសនាគេដូចគ្នាគ្រាន់តែនិកាយវាខុសគ្នាទេក៏ប៉ុន្តែក្រៅពីនឹងពពួកអារ៉ាប់ទាំងអស់នៅតំបន់ណែនៅតំបន់សៀរីតំបន់ជូដានជប៉ុនលេបានិនហើយនៅតំបន់អារ៉ាប់ប៉ាឡេស្ទីនតំបន់អេជីបមកហើយនៅមកសាអូឌីទាំងអស់ហ្នឹងគឺសិតតែអារ៉ាប់ពពួកអារ៉ាប់ដែល4 5ប្រទេសនេះព្យាយាមសម្លាប់អ៊ីស្រាអែលប្រមាណដងហើយសម្លាប់អត់បានបានអាមេរិកជួយផងហើយសម្លាប់អត់បានឃើញទេដល់សម្លាប់អត់បានអញ្ចឹងណែទៅនៅពេលជាមួយគ្នានឹងប្រទេសអ៊ីរ៉ង់គូផ្គងផ្គុំរងចាំតែឱកាសយកឱកាសណាមួយឱកាសស្អីក៏ដោយគឺដើម្បី
បង្ហាញមហិច្ឆតាបើបង្ហាញអំពីឥទ្ធិពលនៃកងទ័ពរបស់ខ្លួនដើម្បីឲ្យអ្នកកាន់សាសនាអ៊ីស្លាមទាំងឡាយនឹងឯងលើកទង់ជ័យដើរពីក្រោយខ្លួននឹងបានធ្វើជាមេពីព្រោះនេះគឺជាមនោគមវិជ្ជាសាសនាដ៏សំខាន់នៅក្នុងសាសនាអ៊ីស្លាមនិកាយឈៀនសំខាន់ណាស់គេហៅថាអាលីនិយមអាលីនឹងគឺជាកូនប្រសារបស់ព្រះមហាម៉ាត់ហើយអាលីជាកូនប្រសាររបស់ព្រះមហាម៉ាត់នឹងត្រូវបានគេប្រជែងត្រូវបានគេប្រជែងគឺមិត្តរបស់មហាម៉ាត់នឹងឯងប្រជែងយកប្រជែងប្រជែងយកទៅយកការគ្រប់គ្រងអីនឹងរហូតចឹងទៅដល់ចឹងទៅពពួកអាលីនេះត្រូវបានពពួកស៊ុននីនឹងឯងសម្លាប់អស់ទាំងពូជស្ទើរតែអស់ទាំងពូជនឹងដល់ចឹងទៅបានជាខារនិកាយឈៀននឹងឯងគេមានគំនុំអានឹងរហូតមកទល់សប្តាហ៍នេះមាន1400ឆ្នាំមកហើយហើយទាំងពីរនឹងឯងគេប្រកួតប្រជែងគ្រប់គ្រងអូខេដល់ហើយនេះអំជម្រាបថាចេតនារបស់អេរ៉ង់ទី1គាត់គឺជាអតីតចក្រភពមួយដ៏ធំមហានគរដ៏ធំហើយល្បីល្បាញខ្លាំងណាស់អេរ៉ង់ណាមេចតាខាងសាសនាគឺតែងតែធំជាងមេចតាខាងចក្រពត្តិបាទបងប្រទេសណែចង់វាយយកប្រទេសមួយទៀតអានឹងវាចក្រពត្តិហើយណាណែវេជ្ជតាខាងសាសនានឹងគឺគេវាយដើម្បីព្រះអាទិទេពគេមានអានឹងនៅក្នុងសន្តានចិត្តរបស់គេចឹងម្ដងដល់ចឹងទៅគេធ្វើពលិកម្មដោយអត់ពិបាកទេឃើញទេអានឹងមួយជាគ្រោះណាយគ្រោះណាយទី2អរងអំតែងតែនិយាយថាបើអ៊ំសង្កេតមើលព្រោះអ៊ំឆ្លាប់ស្គាល់ពួកជនជាតិអេរ៉ង់មួយចំនួនជាច្រើនហ្នឹងគឺជាពពួកដែលមានបញ្ញាណាបើក្នុងលោកយើងនេះយើងថាអ៊ីស្រាអែលហ្នឹងបញ្ញាជនជាតិយូសហ្នឹងឯងដូចជាថាយើងថាចឹងដូចជាបញ្ញាជាងគេមកពួកហ្នឹងបញ្ញាដល់ណាអេរ៉ង់ហ្នឹងបដំប្រសងបើមិនលេខ2ទេនឹងបើមិនបដំប្រសងនៅលេខ1ដែរទេនឹងក៏លេខ2នឹងឯងគឺថាខ្លាំងខ្លាណាស់ហើយកងទ័ពអ៊ីរ៉ង់មិនមែនអន់ដោយកងទ័ពនៃសាដាមហ៊ូសេនទេចំនួនដើមអ៊ំបាននិយាយថាកងទ័ពសាដាមហ៊ូសេននឹងឯងល្បីល្បាញជាងគេបំផុតប៉ុន្តែដល់ពេលវាយមែនទែនអ៊ំថាអ៊ំឲ្យវា2ខែបើវាឈរបាន2ខែអ៊ំចាត់ទុកថាគ្រាន់បើរួចវាយតែ1ខែទេបែកឆ្លៀកតិចតិចអូខេអ៊ីរ៉ង់មិនមែនចឹងទេក៏ប៉ុន្តែអ៊ំអត់ជឿថាកងទ័ពអ៊ីរ៉ង់នឹងទៅជាដូចថាបកកែលឺសាដាមនឹងឯងរាប់រយដងឯណាចឹងទេអ៊ំអត់ជឿថាចឹងទេក៏ប៉ុន្តែគ្រោះថ្នាក់នឹងនៅត្រង់ថាគេវាយដើម្បីព្រះអាទិទេពមែនតែនតមកមែនធម្មតាទេមហិច្ឆតានឹងវានៅតែអញ្ចឹងជានិច្ចហេតុដូច្នេះចលនាយោបាយដែលគេធ្វើនឹងគឺពាក់ព័ន្ធទៅនឹងរឿងសាសនាបងប្អូនពាក់ព័ន្ធទៅនឹងរឿងសាសនាខ្លាំងណាស់គ្រោះថ្នាក់អាមេរិកដែលយើងពឹងនឹងគឺពឹងទៅលើបច្ចេកវិទ្យាបច្ចេកទេសហើយនឹងកងទ័ពអាមេរិកមិនអន់ទេហើយគឺជាបច្ចេកទេសដែលអំជឿថានៅតែវាយបំបាក់អ៊ីរ៉ង់បានក៏ប៉ិនហើយមួយទៀតផ្ទៃក្នុងរបស់អ៊ីរ៉ង់យើងឃើញពពួកឆ្មាំបដិវត្តនឹងឯងដូចជាសាហាវហើយហ៊ានបាញ់លើក្បាលអាមេរិកគេអត់ខ្លាចទេពីព្រោះគេអាងព្រះអាទិទេពជាគោលឃើញទេអាហ្នឹងបាទបងគេអាងព្រះទេពជាគោលគេមានហ្នឹងក៏ប៉ុន្តែគួរឲ្យណែគេហៅថា ironically ហ្នឹងខ្មែរយើងថាផ្ទុយទៅវិញដោយយើងថាចឹងទៅចុះថាដោយសារតែការគ្រប់គ្រងបែបសាសនានិយមរយៈពេល40ឆ្នាំកន្លងទៅនេះបានបណ្ដាលឲ្យជនជាតិអ៊ីរ៉ង់
ជាច្រើនបានបាត់បង់ជំនឿទៅលើសាសនាទៅវិញពពួកដែលបាត់បង់ជំនឿទៅលើសាសនាពពួកដែលគោរពសាសនាដែលប៉ុន្តែអត់មានអត់មានអភិវៈជ្រុលហួសនិយមពួកហ្នឹងគឺសុទ្ធតែប្រឆាំងទៅនឹងអាសាធារណរដ្ឋអ៊ីរ៉ង់ទាំងអស់ពួកហ្នឹងផ្ទៃក្នុងនឹងឯងរងចាំតែបះបោទេប្រសិនបើសង្គ្រាមកើតឡើងណែវាបានអាហ្នឹងមួយទៀតប៉ុន្តែធំប៉ុណ្ណាគេអត់ដឹងទេគ្រាន់តែដឹងថាវាធំមិនតូចទេវាធំណាស់ហើយប្រទេសអ៊ីរ៉ង់ណែសាសនាធិបតីអ៊ីស្លាមធិបតីរបស់អ៊ីរ៉ង់នឹងត្រូវរលាយអំជឿថាអញ្ចឹងតើកាលណាហ៊ានប៉ះអាមេរិកមិនមែនអត់ហ៊ានទេគឺហ៊ានក៏ប៉ុន្តែហ៊ានប៉ុណ្ណាអត់ដឹងទេហើយពិភពលោកប្រែប្រួលជានិច្ចគឺធម៌មិនទៀងទាត់ដែលអំបាននិយាយថាអ៊ីរ៉ង់ខ្លាយទៅជាប្រទេសដែលគាំទ្រភេរវកម្មពាសពេញពិភពលោកហើយគឺជាប្រទេសដែលគំរាមកំហែងទៅនឹងសวัสดิភាពរបស់ប្រទេសសាអូឌីដែលបណ្ដាលឲ្យសម្ព័ន្ធរបស់ប្រទេសសាអូឌីដែលពីដើមជាអ្នកដែលគាំទ្រផ្គត់ផ្គង់ពពួកអារ៉ាប់ដើម្បីសម្លាប់អ៊ីស្រាអែលនោះទៅជានៅខាងអាមេរិកទៅវិញឥឡូវនេះនៅខាងអាមេរិកទៅវិញគេនៅបានយូរប៉ុណ្ណាអត់ដឹងទេបងប្អូនទាំងពីរអ្នកទាំងអស់នោះគឺពពួកអ៊ីស្លាមតែម្ដងនោះគឺមានមហិច្ឆតាណែរំលាយលោកខាងលិចបើគេអាចធ្វើបានគឺគេមានមហិច្ឆតានឹងទាំងពីរនិកាយនឹងក៏ប៉ុន្តែឥឡូវនេះយ៉ាងថោចណាស់ឥឡូវនេះក្នុងរយៈពេល10ឆ្នាំកន្លងទៅនេះហើយឥឡូវនេះប្រទេសសាអូឌីសម្ព័ន្ធសាអូឌីនឹងគឺធ្វើរៀបចំខ្លួនដើម្បីទប់ទល់នឹងសង្គ្រាមរបស់អ៊ីរ៉ង់ប្រសិនបើមកដល់នៅពេលណាមួយនៅខាងមុខហើយប្រកាសជានឹងមកដល់អញ្ចឹងមិនដឹងជាស្អីនឹងហេតុការអីដែលអាចនាំឲ្យផ្ទុះអាហ្នឹងទេណាចំណែកកងទ័ពអាមេរិកដែលទៅនឹងអមសង្ឃឹមថាទៅដើម្បីគំរាមកំហែងឲ្យណែប្រទេសអ៊ីរ៉ង់នឹងឯងណែអឺដោយថាណែកុំឲ្យប្រហើនមួយទៀតប្រទេសអ៊ីរ៉ង់ដែលប្រហើននឹងអមផ្លេចនិយាយនឹងដែលខ្លាំងខឹងខ្លាំងខ្លានឹងគឺក្រោយពេលប្រធានាធិបតីឆ្រាំដែលលុបចោលកិច្ចសន្យារបស់អូបាម៉ានៅឆ្នាំ2015ក្នុងរឿងសន្ធិសញ្ញាព្រមព្រៀងគ្នាជាមួយនឹងប្រទេសអ៊ីរ៉ង់ដើម្បីទប់ទល់នៅមហិច្ឆតាកសាងអាវុធបរមាណូនឹងឯឆ្នាំ2015នឹងលោកប្រធានាធិបតីឆ្រាំបានលុបអានឹងឯងចោលហើយទឹកតែថ្មីថ្មីនេះបន្ថែមគៀបសង្កត់ទណ្ឌកម្មសេដ្ឋកិច្ចទៅលើប្រទេសអ៊ីរ៉ង់នឹងឯងកាលពីមុនអាមេរិកសក់មិនមាត់មិនកទេដោយថាចិនឥណ្ឌាជប៉ុនកូរ៉េខាងត្បូងប្រទេសទូគី5ប្រទេសនឹងទិញប្រេងពីអ៊ីរ៉ង់អាមេរិកអត់ថាអីទេមិនអត់ដោយថាមិនធ្វើមិនសង្កត់ទណ្ឌកម្មទេតែឥឡូវនេះសង្កត់អានឹងទៀតដោយហេតុនេះប្រទេសអ៊ីរ៉ង់កំពុងតែមានផលវិបាកខាងផ្លូវសេដ្ឋកិច្ចដោយសារតែទណ្ឌកម្មសេដ្ឋកិច្ចដែលអាមេរិកដាក់ទៅនឹងដោយហេតុនេះហើយបានជាវាមានចារកម្មសម្ងាត់នឹងបង្ហាញឲ្យឃើញថាប្រទេសអ៊ីរ៉ង់នឹងធ្វើការវាយប្រហារទៅលើកងទ័ពអាមេរិកនៅក្នុងនៅតំបន់នោះឯងមិនដឹងជាកន្លែងណាដែរគេអត់និយាយពីរឿងនឹងទេរឿងនឹងអំជឿថាវាពិតផ្អែកទៅលើកត្តាជាច្រើនដែលអំបង្ហាញមកនេះឯងនឹងអ៊ីរ៉ង់គ្រោះថ្នាក់ដល់ពិភពលោកពិតប្រាកដណាស់បាទនេះជានីតិពិតមកទេខ្មាំងសូមឲ្យសុខហើយសុបាយផងបាទ